الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم وإن يونس لمن المرسلين إذ أبق إلى الفلك المشحون فسهاهم فكان من المدحضين فالتقمه الحوت وهو مليم فلولا أنه كان من المسبحين للبث في بطنه إلى يوم يبعثون يمتع تفسير القرآن لزكايب لكناه سورة الصافات ពីអាយត139អល់ឡោះសុបហានតាឡាបានមានបន្ទូលថាវ៉ៃអ៊ីនណាយូនូសឡាមីនលមុរសាលីនមានថាពតប្រកាសណាយូនូសគឺជារ៉ាសូលម្នាក់ក្នុងចំណោមបណ្ដារ៉ាសូលទាំងឡាយរបស់អល់ឡោះសុបហានហូវតាឡាអ៊ីតអបកាអ៊ីលលហ្វុលកិលមាស្ហូននៅពេលដែលគាត់បានរត់គេចចេញពីស្រុកភូមិរបស់គាត់ចេញពីក្រុមរបស់គាត់ទៅកាន់សំពៅដែលពោពេញដោយបន្ទុកសំពៅដែលពីបសំពៅដែលពេញដោយមនុស្សនិងសម្ភារៈផ្សេងៗនិងទំនិញផ្សេងៗបសាហមាហ្វកានាមីនលមុតហាវីនហើយនៅពេលនោះពួកគេបានចាប់ឆ្នោតហើយនប៊ីយូនូសគឺស្ថិតនៅក្នុងចំណោមអ្នកដែលបរាជ័យនៅក្នុងពេលដែលគេចាប់ឆ្នោតនោះផលតកមហុលហូតូវ៉ាហួមូលីមនៅពេលនោះត្រីដ៏ធំមួយបានលេបគាត់ខណៈពេលដែលគាត់គឺត្រូវគេស្ដីបន្ទោសនៅក្នុងអាយ៉ានេះអល់ឡោះបានបញ្ជាក់ប្រាប់ថាយូនូសគឺជារ៉ាសូលម្នាក់ក្នុងចំណោមបណ្ដារ៉ាសូលរបស់អល់ឡោះស៊ុបហានូតាឡាយូនូសគឺជារ៉ាសូលម្នាក់នៃបណ្ដារ៉ាសូលបនីអ៊ីស្រាអែលអល់ឡោះចាត់តាំងគាត់ទៅដាក់វ៉ាក្រុមរបស់គាត់នៅតំបន់សាមនៅស្រុកភូមិមួយនៅខាងអ៊ីរ៉ាក់គាត់បានចំណាយពេលយ៉ាងយូរនៅក្នុងការដាក់វ៉ាក្រុមរបស់គាត់គាត់បានចំណាយពេលចឹងយូរជាមួយនឹងក្រុមរបស់គាត់ប៉ុន្តែអត់មានអ្នកទទួលយកដាក់វ៉ារបស់គាត់ទេនៅក្នុងសេចក្តីរាយការណ៍ខ្លះថាអ្នកដែលទទួលដាក់វ៉ារបស់គាត់មានតែម្នាក់ឬពីរអ្នកប៉ុណ្ណោះចឹងរយៈពេលយ៉ាងយូរចំណាយជាមួយក្រុមរបស់គាត់ប៉ុន្តែក្រុមរបស់គាត់គឺប្រឆាំងមនុស្សនៅសម័យកាលនោះធ្វើសេរីនឹងអល់ឡោះស៊ុបហានូតាឡាពួកគាត់គោរពសក្ការៈទៅជាមួយរូបបដិមាជាមួយរូបសំណាក់ផ្សេងៗហើយនៅវិយូនូសគឺប្រឹងប្រែងដាក់វ៉ាក្រុមរបស់គាត់ទាំងយប់ទាំងថ្ងៃប៉ុន្តែអត់មានអ្នកឆ្លើយតបអត់មានអ្នកទទួលយកការដាក់វ៉ារបស់គាត់ហើយក៏ព្រមានក្រុមរបស់គាត់នៅទណ្ឌកម្មពីអល់ឡោះស៊ុបហានូតាឡាដែលអាចនឹងមកដល់ពួកគាត់ប្រសិនបើពួកគាត់នៅបន្តបំពាននៅបន្តល្មើសរបស់ទជារបស់អល់ឡោះស៊ុបហានូតាឡាក្រោយពេលចំណាយពេលយ៉ាងច្រើននៅជាមួយក្រុមរបស់គាត់ហើយអត់មានការទទួលដាក់វ៉ាណប៊ីយូនូសក៏គាត់មានការអស់សង្ឃឹមអញ្ចឹងគាត់ព្រមានក្រុមរបស់គាត់ថា
ត្រូវមានការប្រុងប្រយ័ត្នពីអាហ្សាបរបស់អល់ឡោះស៊ុបហានាហូវតាឡាដល់អាចនឹងមកដល់គូនហើយគាត់ក៏ចាក់ចេញពីស្រុកភូមិនោះទៅសមុទ្រដើម្បីបន្តដំណើរទៅគោលដៅមួយគាត់ក៏ទៅជាសំពៅមួយហើយសំពៅនោះគឺទៀបសំពៅនោះគឺពេញដោយមនុស្សហើយនឹងទំនិញអញ្ចឹងបាទនៅក្នុងអាយ៉ានេះអល់ឡោះប្រាប់ថាម៉េច តើតោនឹងនបីយូនូសថាអ៊ីតអាបាកាអ៊ីលលហ្វុលគីលមស្ហូននៅពេលគាត់បានរត់គេចចេញពីស្រុកគូមកគាត់ចេញពីអ្នកស្រុកគូមកគាត់ទៅកាន់សំពៅមួយដល់ពូពេញដោយបន្ទុកយូនូសនេះគាត់មានខ្សែស្រឡាយនបីស្លៃម៉ានខ្សែស្រឡាយមុនយ៉ាមីនដែលជាបងប្អូនរបស់នបីយូសុហ្វអាឡៃសាឡាមជាខ្សែស្រឡាយនបីយ៉ាកូបមានថាពូគាត់ជាខ្សែស្រឡាយនបី ចរិសាអស់សង្ឃឹមនៅក្នុងការដាក់វ៉ាគាត់ក៏សម្រេចចិត្តចាក់ចេញពីស្រុកគុំរបស់គាត់សម្រេចចិត្តចាក់ចោលក្រុមរបស់គាត់មុនពេលដែលគាត់ទទួលបានការអនុញ្ញាតពីអល់ឡោះស៊ុបហានាហូវតាឡាគឺថារ៉ាសូលកាលណាចង់ចាក់ចេញពីទីកន្លែងណាមួយគឺតើមានអ៊ីដិនមានការអនុញ្ញាតពីអល់ឡោះស៊ុបហានាហូវតាឡានប៊ីមុហាម៉ាត់សល្លាមនៅពេលហិជ្រោះពីមក្កាទៅម៉ាឌីណា គឺតើមានបទបញ្ជាពីអល់ឡោះសុលឡាហើយអនុញ្ញាតឲ្យគាត់ហិជ្រោះបានគាត់អាចហិជ្រោះបាននប៊ីយូនូសដោយសារការចំណាយពេលច្រើននៅក្នុងក្រុមរបស់គាត់ហើយអត់មានទទួលយកដាក់វ៉ាត្រឹមត្រូវគាត់ចាក់ចេញពីសុខគុំរបស់គាត់ដោយមិនទាន់ទទួលបានការអនុញ្ញាតពីអល់ឡោះសុបហានាហូវតាទេអញ្ចឹងនៅពេលដែលជាសំពៅនោះគឺ សំពៅនោះគឺទៀបពេលដែលជិះទៅដល់កណ្ដាលសមុទ្រគឺមានខ្យល់បក់បោកមកជួសំពៅនោះគឺប្រឈមនឹងខ្យល់ប្រឈមនឹងរលកហើយសំពៅនោះទៀបត្រូវធ្វើម៉េចអ្នកនៅលើសំពៅពាក្យសារគ្នាថាចាំបាច់ត្រូវតែជំរុះចោលអ្នកនៅលើសំពៅនេះខ្លះដើម្បីសម្រាលបន្ទុកនៅលើសំពៅនោះសំពៅមិនជាធំទេសំពៅតូចមួយអញ្ចឹងពួកគាត់ក៏សម្រេចតែចាប់ឆ្នោត អល់ឡោះប្រាប់នៅក្នុងអាយ៉ានេះថាម៉េចវសាហាមាអកានមីនលមុតហាវីនពួកគាត់សម្រាប់ចាប់ឆ្នោតថាបើសិនបើនរណាចាប់ត្រូវឆ្នោតនៅក្នុងចំណោមអ្នកលើសំពៅឬចាប់ឆ្នោតហើយមានដាក់សញ្ញាសម្រាប់អ្នកដែលត្រូវចាប់បោះចេញពីសំពៅដើម្បីសង្គ្រោះអ្នកលើសំពៅមានថាត្រូវចំណាយខ្លះដើម្បីផលប្រយោជន៍ធំ ពួកគាត់អាចគៀវគ្នាគាត់ធ្វើការចាប់ឆ្នោតហើយនៅពេលដែលចាប់ឆ្នោតគឺត្រូវនប៊ីយូនូសអាឡៃសាឡាមជាអ្នកដែលត្រូវគេបោះពិសោលទៅក្នុងសមុទ្រពេលនោះបោះចាប់ឆ្នោតលើកទី1មនុស្សនៅលើសំពៅគាត់អត់ដាច់ចិត្តរបស់នប៊ីយូនូសទេគាត់ដឹងថានប៊ីយូនូសជាមនុស្សល្អជារ៉ាសូលរបស់អល់ឡោះសុលឡាគាត់មិនទទួលស្គាល់ទេប៉ុន្តែគាត់ដឹងថានប៊ីយូនូសជាមនុស្សល្អម្នាក់អញ្ចឹងពួកគាត់សម្រេចចាប់ឆ្នោតលើកទី2 ប៉ុន្តែនៅលើកទី2គឺនៅតែសន្លឹកឆ្នោតដែលសម្រាប់អ្នកដែលត្រូវបោះបញ្ចូលក្នុងសមុទ្រនៅតែត្រូវលើនប៊ីយូនូសដដែលអ្នកនៅលើសំពៅក៏អត់ចិត្តទៀតគាត់ចាប់ឆ្នោតជាលើកទី3ហើយនៅលើកទី3គឺអ្នកដែលត្រូវបោះគឺនៅតែនប៊ីយូនូសអាឡៃសាឡាមដែលត្រូវគេបោះទៅក្នុងសមុទ្រដើម្បីសម្រាលបន្ទុក សំពៅនោះនៅពេលចាប់ឆ្នោតទី3ត្រូវនប៊ីយូនូសទៀតចឹងនប៊ីយូនូសគាត់សម្រេចលោតនៅខ្លួនឯងទៅក្នុងសមុទ្រដើម្បីឲ្យសំពៅនោះគឺស្រាលដើម្បីសង្គ្រោះអ្នកនៅលើសំពៅចឹងនៅពេលគាត់លោតចូលទៅអល់ឡោះប្រាប់ថាផលតផលមហុលហូទូវ៉ាហួមូលីមពេលនោះអល់ឡោះសូឡាឲ្យត្រីធំមួយនៅក្នុងសមុទ្រគឺមកលេបនប៊ីយូនូសទាំងមូលតែម្ដង ដោយមិនខំដោយមិនធ្វើឲ្យបាក់បែកឆ្អឹងរបស់គាត់ឬក៏សាច់របស់គាត់ទេអល់ឡោះប្រាប់ថាម៉េចវ៉ាហួមូលីមូលហេតុអីដែលអល់ឡោះសូឡាទម្លាក់បាឡាគាត់ដូចនោះអល់ឡោះប្រាប់ថាវ៉ាហួមូលីមគាត់បានធ្វើនៅទង្វើដែលនាំឲ្យគេស្ដីបន្ទោសគាត់បានធ្វើខុសពីមុនមានន័យថាគាត់ឆាក់ចេញពីទីកន្លែងដែលអល់ឡោះចាត់តាំងគាត់ទៅដាក់វ៉ាមុនពេលទទួលបានការអនុញ្ញាតពីអល់ឡោះសុបហានាហូវតាឡាជួនគាត់ត្រូវ លេបនៅក្នុងសមុទ្រប៉ុន្តែអល់ឡោះសម្រាប់បានជួយគាត់វិញនិយាយឃើញថាបាឡាសម្រាប់អ្នកដែលមានអ៊ីម៉ាន
គឺជាប្រការល្អសម្រាប់គាត់គឺការជំរុញរសារគាត់គឺការលើកតម្កើងឋានៈគាត់នៅក្នុងសូរ្យៈរបស់អល់ឡោះស៊ូបហានាហូវតាឡាសួរថាមូលហេតុអីដែលនាំឲ្យនប៊ីយូនូសអាចរួចផុតពីគ្រោះថ្នាក់យកឃើញថាបោះចូលសមុទ្រមិនមែនជារឿងលេងសើចទេហើយត្រូវត្រីធំលេតបាក់ទៀតយកឃើញថាធម្មតាបើត្រីខំទៅមិនវាអាចខំដាច់ដៃដាច់ជើងអាចបាក់ឆ្អឹងឬក៏សាច់តិចតិចអស់ពេលចូលទៅក្នុងពោះត្រីសួរថាឆ្លងកាត់អីខ្លះព្រោះថាអល់ឡោះសូរ៉ាការពារនប៊ីយូនូសអាឡៃហ៊ីសសាឡាមមូលហេតុអល់ឡោះប្រាប់ថាវលោលាអិននហូកានមីនលមុសបិហ៊ីនលាឡាបិសាហ្វីបតនីអ៊ីឡាយោមីបាសូនអល់ឡោះប្រាប់ថាប្រសិនបើគាត់មិនស្ថិតនៅក្នុងចំណោមអ្នកដតស្វេះអ្នកដសឡាតអ្នកដតស្វេះអ្នកដអ៊ីម៉ានគាត់ប្រកាសជាមួយអល់ឡោះសូឡាគាត់នឹងត្រូវនៅក្នុងពោះត្រីនោះរហូតដល់ថ្ងៃកិយាម៉ាត់ថ្ងៃដែលគេធ្វើឲ្យមនុស្សរស់រានមានជីវិតក្រោកចេញពីភ្នូរឡើងវិញអញ្ចឹងសបាប់ដែលនាំឲ្យគាត់រួចខ្លួនគឺដោយសារអាម៉ាល់សាឡេះគាត់ពីមុនគាត់ជាអ្នកតស្វេះជាអ្នកសាគីតទៅជាមួយអល់ឡោះស្វាយរកលើចេះបានជានប៊ីបានមានឧសាសន៍នៅក្នុងអធិស្ឋានមួយថាតអរ៉ាហ្វអល់ឡោះហ្វិររ៉ាខាយ៉ារីហ្វហ្វិស៊ីដដាមានន័យថាជោអ្នកជាយាមណៃនាំខ្លួនឲ្យអល់ឡោះសុផានៅក្រៅបានស្គាល់នៅពេលដែលអ្នកសុខសប្បាយនៅពេលដែលអ្នកអត់មានបញ្ហាដើម្បីឲ្យអល់ឡោះស្គាល់អ្នកដើម្បីឲ្យអល់ឡោះជួយអ្នកនៅពេលដែលអ្នកមានបញ្ហាវិញថាពេលសុខសប្បាយត្រូវស្គាល់អល់ឡោះសូឡារក្សាសូឡាបានជាប់ជួនជាវាងវាប្រការដែលអល់ឡោះហាមផាត់ zikir តស្បេះបានជាប់ចឹងពេលដែលមានបញ្ហាអល់ឡោះសុបហានតាឡានឹងជួយយើងអល់ឡោះសូឡានឹងជួយយើងប៉ុន្តែអ្នកខ្លះគាត់ពេលធម្មតាក៏ភ្លេចអល់ឡោះសូឡាពេលចាប់ដើមមានទុក្ខគាត់ចាប់ដើមវល់ត្រឡប់ទៅរកអល់ឡោះសុបហានតាឡាចឹងនប៊ីយូនូសអល់ឡោះប្រាប់ថាប្រសិនបើគាត់ពីមុនមិនមែនជាអ្នកដែលតស្បេះទៅជាមួយអល់ឡោះទេអល់ឡោះនឹងទុកគាត់នៅក្នុងពោះត្រីរហូតដល់ថ្ងៃកិយាម៉ាត់សួរថាតើប្រមាណរយឆ្នាំប្រមាណពាន់ឆ្នាំមកដល់ថ្ងៃកិយាម៉ាត់ប៉ុន្តែដោយសារអាម៉ាល់សាឡេះគាត់ពីមុនមកអល់ឡោះសូឡាឲ្យត្រីលេគាត់ប៉ុន្តែមិនបកគ្រោះថ្នាក់នៅគាត់ទេមិនបកគ្រោះថ្នាក់នៅគាត់ទេនៅពេលដែលចូលទៅដល់ពោះត្រីនប៊ីយូនូសគាត់គិតថាគាត់ស្លាប់ហើយព្រោះថានៅក្នុងពោះត្រីនៅក្នុងសមុទ្រប៉ុន្តែពេលនោះគាត់ចាប់ដើរកម្រើកជើងកម្រើកដៃគាត់ឃើញថាដៃជើងគាត់នៅកម្រើកហើយមានស្រីរាជការខ្លះថាគាត់សាឡាតនៅក្នុងពោះត្រីនោះហើយគាត់បានលើសំឡេងតស្បេះរបស់មក្លោកនៅក្នុងសមុទ្រនិយាយឃើញថាត្រីប្រភេទអីខ្លះនៅក្នុងសមុទ្រតស្បេះទៅជាមួយអល់ឡោះសុផានៅតាឡានៅក្នុងសមុទ្រនៅក្នុងពេលដែលគាត់កំពុងស្ថិតនៅក្នុងពោះត្រីនោះក្រោយមកអល់ឡោះសាឡាតបានរំដោះគាត់វិញហើយមូលហេតុសំខាន់ដល់អល់ឡោះសាឡាររំដោះគាត់គឺដោយសារអាម៉ាល់សាឡេះរបស់គាត់អាម៉ាល់សាឡេះរបស់គាត់អល់ឡោះបានរំលឹកនៅក្នុងអាយ៉ាតនេះដូចគ្នាដែរយើងឃើញថានៅក្នុងកិស្សាយូរ៉េកជាអ្នកសាឡេះម្នាក់នៅក្នុងសម័យកាលមុននៅពេលគាត់កំពុងតែសំយ៉ាងពេលនោះម្ដាយគាត់មកហៅគាត់ហើយគាត់កំពុងសំយ៉ាងគាត់មានភាពច្បុកច្បល់គាត់ថាតើគាត់ត្រូវឆ្លើយតបនឹងម្ដាយឬក៏បន្តសំយ៉ាងចកតកត់ក្រោយមកគាត់ថាហាអល់ឡោះសម្រាប់ធំជាងមានន័យថាសិទ្ធអល់ឡោះលើគាត់ធំជាងគាត់ក៏សម្រាប់បន្តសម្យ៉ាងម្ដាយក៏ស្រែកឲ្យគាត់ជាលើកទី2គាត់គិតដូចមុនទៀតថាអើអល់ឡោះម្ដាយខ្ញុំបានហៅខ្ញុំហើយខ្ញុំក៏ពងនៅសម្យ៉ាងអញ្ចឹងគាត់ក៏សម្រាប់បន្តសម្យ៉ាងគាត់អាចទៅភាពលើហាអល់ឡោះសម្រាប់ដែរម្ដាយគាត់ហៅគាត់ជាលើកទី3គាត់នៅគិតដូចនោះទៀតហើយគាត់ចង់បញ្ចប់គាត់ជារឿងបន្តសម្យ៉ាងដើរមិនឆ្លើយនៅម្ដាយរបស់គាត់ទៅហៅគាត់ពេលនោះម្ដាយគាត់ខឹងក៏សុំដូអាពីអល់ឡោះសុបហានូតាឡាថាអល់ឡោះសុំកុំឲ្យកូនគាត់ម្នាក់នេះស្លាប់ឲ្យសោះលើកលែងថាឲ្យគាត់បានឃើញស្ត្រីដែលស៊ីណាជាងម្ដាយគាត់ដូអាឲ្យគាត់ហើយយើងដឹងដូអារបស់ម្ដាយឲ្យកូនគឺអល់ឡោះសុបឡានឹងទទួលយកមិនថាដូអាល្អឬក៏ដូអាឲ្យកូននោះជួបនៅបលាទេដូអារបស់ពុកម្ដាយគឺមិនស្ទាប់លើកូននិយាយថាសួរថាគាត់កំពុងធ្វើអីពងតែសម្យ៉ាងទេបដាទេជាមួយអល់ឡោះសុបហានូតាឡាអត់បានឆ្លើយនឹងម្ដាយហើយម្ដាយក៏សុំទូអាពីអល់ឡោះសុបឡាឲ្យទម្លាក់បលាលើគាត់ឲ្យសាករបស់គាត់ចេះបានអល់ឡោះអ៊ីស្លាមគាត់ថាកាលណាយើងកំពុងស្ថិតនៅក្នុងសម្យ៉ាងប្រសិនបើសម្យ៉ាងនោះជាសម្យ៉ាងសុណិតហើយប្រសិនបើអត់ឆ្លើយតបនឹងម្ដាយនៅពេលដែលម្ដាយហៅអត់ឆ្លើយតបអាចធ្វើឲ្យគាត់ខឹងសម្បាអល់ឡោះអ៊ីស្លាមខ្លះគាត់ថាជាការវាសាគឺចេញពីសម្យ៉ាងហើយឆ្លើយតបប្រកបសិន
ประสนบกมีวิธีเซนแต่อาจจะกอดดังท้ายืนกับวงได้สมยังสายตอบละกอดหายม้าจำดาวสมยังสาธุไม่ผู้ห้ามมาได้คือทมทีมาได้คือทมทีจะคราวเพดานมาได้ว่าจุไรสมดุอาบิอัลลอฮฺซาลาบอกรบกอดมันอยู่ประมาณมีสตรีซีนามันเนี่ยมารอจุไรสตรีมันละอ้อมันเนี่ยรอจุไรทำไมซีนาก็มีกลายเทวดาในสมัยการมุนการเทวดามันมันกรุบกลายโดยยังติดตัวละมีกลายเชี่ยแล้วทำไมเทวดาจะกอดเพื่อกอดในกลายเทวดาบอกว่ามีสตรีมันเนี่ยมาบุกความซีนาก็อาซีนาทีไอ้ครามาสตรีนู้นเธอซีนาชิมวยนังเนี่ยของวิลซัดให้มีโกนไอ้เพื่อกิสัวทักโกนจิโกนวันนะสตรีนี่ปราถนาจิโกนบ่จุไรจะเป็นลูกนักสังคมก็มีการทั้งสบ้าประกอบกับทากอดจีนักสาวเลยมันนักสบานทากอดใบชีและบางเนื้อตัวอักษรพอแบบโอเคก็น้องนี่มาเรือกระไรเนี่ยก็เทวดาบอกวีกอดให้กอดก็สู้กิธามินมูลหัดไอ้บางชีเพื่อบ่าวกอดผมพลายกระไรก็เทวดาได้ชีวะอัลลอฮ์กิธาในอันเดอร์ซินาชีวะนักสตรีมันนักเราหดมินโกนก็ทากโกนู่นเลยนะគេក៏នាំគាត់ទៅជួបក្មេងនោះគាត់ថាសូមឲ្យគាត់បានសម្ញាំងពីរកាត់សិនក្រោយមកគាត់ក៏សម្ញាំងសូមដោយជាមួយអល់ឡោះហើយក្រោយពេលសម្ញាំងចប់គាត់ក៏យកដៃរបស់គាត់ចុចទៅពោះក្មេងនោះហើយសួរថាតើក្មេងប្រុសតើឪពុករបស់អ្នកជារណាពេលនោះអល់ឡោះសូឡាក៏ឲ្យក្មេងនោះនិយាយប្រាប់ថាឪពុករបស់ខ្ញុំគឺជាអ្នកទូវាសัตว์ទីឃើញថាពេលនេះអល់ឡោះសូឡាជួយគាត់វិញក្រោយពេលគាត់ត្រូវការត្រូវគេសាឡបងដោយសារអីគេដោយសារគាត់បានធ្វើអាម៉ាសាឡាពីមុនគាត់ជាអ្នកធ្វើល្អពីមុនជាងត្រង់កន្លែងនេះយើងឃើញថាយើងជាអ្នកឥស្លាមគឺកុំរងចាំពេលសម្រក់ទឹកភ្នែកទៅវល់ត្រឡប់ទៅរកអាឡាសុបហានាតាឡាត្រូវស្គាល់អាឡាសុបហានាតាឡាគ្រប់ពេលវេលាទាំងអស់មិនថាពេលដែលយើងសប្បាយរីករាយឬពេលដែលយើងមានទុក្ខព្រួយនោះទេណាដែលយើងត្រូវចងចាំជានិច្ចមិនត្រូវភ្លេចគ្រប់វិនាទីនោះគឺអល់ឡោះសុបហានាហូវតាឡាចឹងនប៊ីយូនូសអាឡៃសាឡាមថាដល់ក្នុងស្ថានភាពដែលគ្រោះថ្នាក់បំផុតបើយើងគិតថាអត្រារួចផុតពីគ្រោះថ្នាក់បើយើងគិតក្នុងបរិបទធម្មតាបើសិនមនុស្សទៅជួយគាត់ស្រួលអាចជួយតនអត់នរណាអាចទៅជួយកើតនៅក្នុងពោះត្រីក្នុងសមុទ្ររាប់រកឃើញមកវិញគឺមានអសាសពេលថាអត់ឃើញសាសពផងមនុស្សត្រីលេបកបាក់បាត់ហើយប៉ុន្តែអល់ឡោះសូឡាគឺមានសមត្ថភាពជួយគាត់ទោះជានៅក្នុងពោះត្រីប៉ុន្តែអល់ឡោះសូឡាផ្ដល់សមត្ថភាពដល់គាត់នៅទីកន្លែងនេះអល់ឡោះប្រាប់ពីមូលហេតុដែលសារគាត់ពីមុនគឺជាអ្នកដែលសល់ជាអ្នកដែលតស្បះជាអ្នកដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានាហូវតាឡាអល់ឡោះប្រាប់ថាបើសិនមកគាត់ពីមុនមិនមែនជាអ្នកធ្វើអញ្ចឹងទេអល់ឡោះនឹងទុកគាត់នៅក្នុងពោះត្រីរហូតដល់ថ្ងៃគៀមាត់សួរទៅវេទនាយ៉ាងម៉េចនៅក្នុងពោះត្រីរហូតដល់ថ្ងៃគៀមាត់មនុស្សថាប្រមាណ1000ប្រមាណ10000ឆ្នាំរហូតដល់ថ្ងៃគៀមាត់អល់ឡោះមានបន្ទូលទៀតថាផនបតណាហ៊ូប៊ីលអារ៉ៃវ៉ាវ៉ាសកីមក្រោយមកអល់ឡោះសូឡាប្រាប់ថាយើងបានបងគេបានទុកគេនៅទីកន្លែងវាលមួយដែលគ្មានដើមឈើគ្មានរុក្ខជាតិអ្វីទាំងអស់ខណៈពេលដែលគាត់កំពុងតែមានជំងឺយើងឃើញថានៅក្នុងពោះត្រីជាសบายរបស់គាត់គឺរងផលប៉ះពាល់ខ្លះហើយនៅទីកន្លែងដែលមិនធ្លាប់ឃើញពន្លឺគឺនៅក្នុងពោះត្រីងងឹតហើយនៅក្នុងបាតសមុទ្រនៅក្នុងពេលយប់ក្រោយមកត្រីនេះខ្ជាក់នៅលើឆ្នេរសួរថាស្ថានភាពមនុស្សយើងកាលណានៅទីកន្លែងងងឹតយូរហើយក្រោយមកនៅកន្លែងភ្លឺយ៉ាងម៉េចភ្នែករបស់គាត់គឺមានបញ្ហាសម្រាប់ខ្លួនប្រាណរបស់គាត់ក៏មានបញ្ហាដែរចឹងពេលដែលចេញពីពោះត្រីមកវិញអល់ឡោះប្រាប់ថាគណៈពេលនោះគឺគាត់ឈឺប៉ុន្តែអល់ឡោះសូឡាក៏នៅតែបន្តជឿគាត់ថាវ៉ាំបតស្នាអាឡៃហ៊ីសាជារ៉ាតានមិនយ៉ាប់ទីនមានន័យថាយើងបានបណ្ដោះឲ្យគេនៅដើមឈើមួយដើមពីប្រភេទលពៅអល់ឡោះក៏បណ្ដោះរុក្ខជាតិដែលផ្ដល់ជាម្លប់ដល់គាត់ហើយរុក្ខជាតិនោះមានផ្លែសម្រាប់គាត់ទទួលទានជាអាហារតម្រុំគាត់អាចមានកម្លាំងអាចដើរអាចធ្វើដំណើរបានធម្មតាព្រោះថាពេលដែលត្រីខ្ជាក់មកគឺគាត់អស់កម្លាំងហើយគាត់មានជំងឺមិនអាចដើរទៅណាមណាបានទេប៉ុន្តែអល់ឡោះសូឡាមានសមត្ថភាពជួយគាត់ខណៈពេលដែលគាត់នៅមកកន្លែងដែលក្តៅដែលអត់មានរុក្ខជាតិមកដើមអល់ឡោះបដោះរុក្ខជាតិមកដើម្បីផ្ដល់ជាម្លប់ដល់គាត់ហើយផ្ដល់ជាផ្លែឈើសម្រាប់គាត់ទទួលទានវ
wa arsalnahu ila mi'ati alfin aw yazidun. Allah prakha haye ban bachun ke che na nom sa te kan krom manuh chumnuon 100,000 ne ri leuh pi nuh niye pi reung na krom robah Nabi Yunus alaihi salam krao pel da Nabi Yunus cha chenh min skrei ka khlas prab tha Allah swala ban ai pu kem ke min ka phai khlas azab Allah subhanahu wa taala skrei ka khlas tha Allah swala ban bichun pu po ពោះខ្មៅមកហើយច្នោនមុននេះគឺតែកាលណាពពកខ្មៅជាលក្ខណៈដុំធំគឺអាចជាអាដាប់ហើយមានផ្សែងនៅពេលនោះធ្វើឲ្យក្រុមរបស់គាត់គឺភ័យខ្លាចនឹកឃើញពីសម្ដីរបស់នប៊ីយូនូសដែលមានពីអាដាប់របស់អាឡាហ៍ស៊ុបហានាតាឡាអញ្ចឹងពួកគាត់ក៏នាំគ្នាទៅរកនប៊ីយូនូសដើម្បីណែនាំគាត់ពីរបៀបតោវ៉ាត់ពួកគាត់ចង់តោវ៉ាត់ប៉ុន្តែរកអត់ឃើញទេរហូតដល់ជួបបរោះចំណាស់ម្នាក់បរោះចំណានោះក៏ណែនាំពួកគេឲ្យតោវ៉ាត់ទៅជាមួយអាឡាហ៍ស៊ុលឡាពួកគេនាំគ្នាតោវ៉ាត់ទៅជាមួយអាឡាហ៍ស៊ុលឡាបោះបង់ចោលប្រការសេរីប្រការអក្រក់របស់ពួកគេហើយទទួលយកអ៊ីស្លាមធ្វើជាសាសនាអាឡាហ៍ស៊ុលឡាក៏អត់ដាក់អាដាបលើពួកគេដែរហើយក្រោយមកអាឡាហ៍ស៊ុលឡាប្រាប់ពេលដែលនប៊ីយូនូសត្រូវបានសង្គ្រោះឡើងវិញអាឡាហ៍បញ្ជូននប៊ីយូនូសទៅកាន់ក្រុមរបស់គាត់វិញពេលទៅដល់យ៉ាងម៉េចពេលក្រុមរបស់គាត់អ៊ីម៉ានទៅជាមួយអាឡាហ៍ស៊ុបហានាហ៊ូវតាឡាfa'amanu famatta'nahum ila hin Allah prakta puke te ok ne min iman sibu Allah subhanahu wa ta'ala hai Allah ban phdal phiep ri ri ai ke nei krom ka ruoh noi rohot da pe velia da Allah subhanahu wa ta'ala ban kamnot ni tha nabi yunus ruoh noi chivit krom robas kot rohot dal os ajal robas kot te khoeng da pe khlas nei krom ka da'wah chum kal jeung aich khoeng phol nei knong kamlong pel da jeung kampong nei thveu ka phdal chum kal tiet phol jeung ot khoeng te phol jeung ot khoeng te chum kal aich ក្រោយពេលយើងស្លាប់អ្នកខ្លះក៏ស្ដាប់ឮពាក្យសម្ដីល្អដែលជាការរំលឹកអំពីកូរ៉ានរំលឹកពីហាឌីសទៅថ្ងៃនេះប៉ុន្តែគាត់អត់ទាន់យល់ទេជាការពេលគាត់ជួបបញ្ហាអីមួយឬក៏មានពេលវេលាមួយអាឡោះសម្រាប់ចង់ឲ្យគាត់ទទួលបានហ៊ីដាយ៉ាគឺគាត់ក៏អាចនឹកឃើញពាក្យសម្ដីរបស់អ្នកដែលគេរំលឹកគាត់កាលពីថ្ងៃមុនគឺកាលអាចចូលទៅក្នុងចិត្តគាត់ប៉ុន្តែអត់ទាន់មានអធិពលថ្ងៃនឹងទេជាការឆ្នាំក្រោយជាការ5ឆ្នាំក្រោយជាការអ្នកដែលប្រាប់គាត់នឹងស្លាប់បាត់ទៅហើយតើគាត់ចាប់ផ្ដើមយល់ចិត្តក្នុងការដាក់អវ៉ាគឺយើងកុំកក់កហល់ចំពោះផលព្រោះថាអ្វីដែលគេប្រកបប្រើយើងគឺធ្វើនៅសម្រាប់ធ្វើនៅមូលហេតុណែនាំមនុស្សទៅរកផ្លូវល្អហើយខំមនុស្សពីប្រការអាក្រក់ចំណែកអ្នកដែលកំណត់ផលគឺអាឡោះសុផានូទៅលើទោះជាមិនឃើញផលនៅថ្ងៃនេះគឺយើងកុំអស់សង្ឃឹមយើងកុំអស់សង្ឃឹមនៅពេលដែលយើងធ្វើល្អណែនាំគេទៅរកផ្លូវល្អយើងបានប៉ះឡាពីអាឡោះសុផានូទៅលើទោះជាគ្មានមនុស្សតាមក៏យើងត្រូវបានអាឡោះស្បានតាក៏ត្រាផលបុណ្យសម្រាប់យើងគឺយើងនៅតែបន្តទង្វើល្អរបស់យើងយើងនៅតែបន្តទង្វើល្អរបស់យើងហើយជួនកាលការដាក់អវ៉ារបស់យើងនៅថ្ងៃនេះអាឡោះសូឡាអាចដល់ផលនៅពេលក្រោយជួនកាលអាចមួយរយៈពេលក្រោយទៅឃើញផលឬជួនកាលទៀតសម័យតែក្រោយពេលយើងស្លាប់អាឡោះសូឡាអាចឲ្យយើងឲ្យអ្នកដែលស្លាប់នៅពេលសម្ដីរបស់យើងគឺទទួលផលហើយស្ដាប់យល់អំពីអ្វីដែលយើងនិយាយគាត់អាចទទួលបានការជាគោលបង្ហាញពីអាឡាហ៍ស៊ុបហានាតាឡាទីឃើញថាអ្នកនៅក្នុងស្រុកភូមិនប៊ីយូនូសគាត់ទៅវត្តទៅពេលណាហើយពួកគាត់អាឡាហ៍ប្រាប់មានចំនួនប្រហែល 100,000 អ្នកឬលើសនោះមានន័យថាចំនួនច្រើនក្រោយពេលដែលនប៊ីយូនូសចាក់ចេញពួកគាត់មានអ៊ីម៉ានជាមួយអាឡាហ៍ស៊ុបហានាតាឡាតែយើងក៏ដូចគ្នាដែរចឹងក៏មើលស្រាលពាក្យសម្ដីល្អមិនថាជាការសរសេរមកគ្រាពីគ្រាដើម្បីផ្សព្វផ្សាយមិនថាជាពាក្យសម្ដីមួយម៉ាត់ពីរម៉ាត់ដែលយើងណែនាំដល់បងប្អូនរបស់យើងកូនក្មួយរបស់យើងជួនកាលក៏ទទួលបានការហិតយាតាមរយៈពាក្យសម្ដីនោះគឺយើងត្រូវអ៊ីខ្លាសនៅក្នុងការងារដាក់វ៉ារបស់យើងការងារដាក់វ៉ាមិនមែនចាំបាច់តតអ្នកអលឹមមានចំណេះដឹងជ្រៅជ្រះអត់ទេយើងអាចធ្វើបានគ្រប់គ្នាអាចធ្វើជាអ្នកដាក់វ៉ាបានប៉ុន្តែយើងផ្សព្វផ្សាយក្នុងកម្រិតចំណេះដឹងរបស់យើងយើងនឹងប៉ុណ្ណាយើងផ្សាយប៉ុណ្ណឹងហាមបំភ្លឺការពិតហាមយើងផ្សព្វផ្សាយនៅអ្វីដែលយើងមិនដឹងអញ្ចឹងប្រការពិតទោះតិចតួចយ៉ាងណាក៏ដោយបើយើងដឹងថាវាជាការពិតមកពីអល់ឡោះមកពីរ៉ាសូលទៅយើងផ្សព្វផ្សាយទៅព្រោះនប៊ីបានមានប្រសាសន៍ណែនាំយើងថាម៉េចបលីហូអាននីវ៉ាឡូអាយ៉ាចូលពួកអ្នកផ្សព្វផ្សាយអំពីខ្ញុំទោះបីមួយអាយ៉ាត់ក៏ដោយ
และข้ามในครั้งนี้ไปยังพิจารณาที่มุ่ยนบีปราบทำให้บัลลิกูอันนี้ซอบซ้ายอุบิกยมมิได้ท่านไปยังที่นั่นด่าว่าตรอกอัลลอฮ์สุลาไม่ได้ท่านชุมนัดดังยาวปีนนะปีนบีตรีชบะฮะเอาไว้ในยุคซอบซ้ายคือมาปีนบีพุทธานบีบันทาบัลลิกูอันนี้เจ้าแม่บริธานะครับอับแจ๊ะแจ๊ะเปรียวเปรียวยิ่งทารุสลามีอุษาหรือก็อัลลอฮ์มีบรรทูลไม่ก็ระดับหลายนี่คือก็เตรียมก็หลายสำหรับคนไหนในครองนาฬิกาอัลลอฮ์สั่งกันเลยรุ่นนบีผู้มีอย่างคลั่งในครองอดีตถ้ามันแค่ระเบียบอะไรยามุตอามีดันฟัลยะตะบะวะมะกาดะฮูมินันนอร์บริธาบุคคลนั้นก็พูดกับเขาเลือกเชื่อมในเจตนาเชื่อก็เตรียมก็หลายสำหรับคนไหนในครองนาฬิกาปัจจัยชีวประกาศได้ยังชีบะคาประกาศนั้นชีประกาศดัลเมียนปีนบีอย่างเปิดประกาศคือยังซับไซต์ติดปัจจัยก็บอกสลายหัวพี่เอาไว้ได้ยังดังแต่เป็นได้ยังเมียนจุดนั้นดังซับไซต์ทรัมเอาไว้ได้ยังดังบางยังดังท่าสัญญาเมื่อไงมายกพรามเปนี่วะยับซับไซต์ท่าสัญญาเมื่อไงมายกพรามเปนี่วะยับคงซับไซต์เรื่องหนึ่งคงปอร์นี่เรื่องหนึ่งกูท่าแต่เป็นได้ยังในยีปัทไทม์ในจุดนั้นนักประกาศมวยได้ยังเมียนจุดนั้นดังมีนิทายเยอะกับพวกตะกอฮะเลืออัลลอฮ์นารสูลให้บักกากอฮะเลือนบีนบีผมเมียนดอยนารกาท่านรู้กากอฮะเลืออัลลอฮ์คือบาปกรรมทอมที่กากอฮะเลือนบีจึงเตรึงมีการปรองกันอย่างปัจจัยบุษณ์ว่าไว้ในยุคซับไซชีบักกาตรมเตรึงคือริจดีในปาลาทอมเทนอัลลอฮ์สุลสันญาจึงและข้าในการซับไซที่มุ่ยคือซับไซบีนบีซัลลัลลอฮุอะลัยฮิสซาลัมให้ที่ปีคือยิงเตยเพื่อในขนมได้ผมนอบในสุนัขดังไปยังว่าแล้วอายะมีท่าตัวใบอายัดมวยตัวใบหกคมมวยตัวใบหัดเด็กมวยก็ได้ไปยังดังคือซับไซปันหนึ่งไอ้ไปยังอายบอกสายบานตรมตรึงยังทอบสลองขัดกาอันกาบอกสายหรือบอกอัลมาแต่ตอนปัญหาหนึ่งในไอเลือมนั่งตรมตรึงยังไอบอกสายบานปัตย์ไปยังมันจูบกาบอสไลระบบอัลลอฮ์มาแต่ตอนปัญหาหนึ่งที่คงบอสไลได้ปรากฏบาปคนไหนรู้ทายังอัดสุนัขดังในเพื่อจะบอสไลคือหนึ่งเช่นที่ด้านกำหนดหนึ่งเช่นขณะยังบอสไลในเพื่อสุนัขดังอันน้อมอ้อยครูธนาเช่นครูธนาในบางคนยังคลาสก็อัดแจพิซาแรปก็อัดแจอ่านตับเสียดให้ก็อ่านในคุรานบอกปลายก็บอกบอสไลอัตนาอัยยะคุรานสุดท้ายก็อ่านไอ้บอสไลก็อ่านซับไซตรัมแต่อัยยะคุรานตรัมแต่บอกปลายอัตนาหนึ่งบอกก็ดังคนนั้นบอสไลยาวปนน้ำอบสายเดี๋ยวไปเลยนะคลาสก็บอกสายสรุปก็อ่านตับเสียมันก็ว่าและอ่านบอกสายอย่างต่างกันคือเตรียมเตรียมการบอกสายให้การบอกสายกุรอานคือการมีอายัดเสียจะต้องอะไรนั้นคือการมีอายัดบอกสายอะไรนั้นคือการมีพิสมัยสาบานบอกสายอะไรนั้นคือการพิสมัยอัลลอฮ์มาบอกสายอะไรนั้นเช่นก็ต้องฉลองการปัญญาแต่ก็นุ่งตึกก็อ่านบอกสายบ้านเช่นเหมือนเนี้ยอ่านกุรอานบอกปลายคือก็แบบมีสุดบอกสายกุรอานดิก็มีสับสายตรมเอาไว้ได้ก็ดังหนึ่งยกกุรอานนัสยาภาษาอาหรับมาให้ยกสายตรมมาบอกปลายหนึ่งก็มันเตยบอกสายทีรู้ก็เพื่อนเชื่อในดังทีก็ได้วันนั้นก็อ่านตับเสียบ้านคือก็บอกสายจะหาเดทก็โดยคืนนี้นั่นก็อ่านหาเดทยกตาพี่หาเดทแต่เก็บบอกปลายหายก็มันแช่บอกปลายพี่พี่ไปเชื่อภาษาอาหรับก็มันแช่อ่านกระทาบอกสายหาเดทก็มันไอบอกสายบ้านได้คือกอดโยตรำหนึ่งกอดสายตรำหนึ่งถ้าเป็นกอดจะบอกสายกอดไอ้ส่วนเนี่ยจะดึงหรือก็กอดเบอร์กลับตัวเราสุดท้ายได้บอกสายเด็ดหนึ่งบางคนเชื่อที่เนี่ยเป็นกอดบอกสายกอดเอาเมียได้บอกสายที่กอดเชื่อเหมือนคนพิการพูดกับเขาเรื่องอัลลอฮ์นรกสวรรค์ที่เชื่อเด็ดนี้บัลลีวะอันนี้ว่าเราอายะคือยังเตยยุลปีเด็ดหนึ่งซับสายพี่นบีซับสายพี่เอาไว้ได้เมียนพี่นบีเปิดเชื่อเตยดึงชิบะตาปากกาเนี่ยคือเมียนพี่นบีจึงครูธนาและนักละกอดอ่านกุรอานหรืออ่านหะดีษขณะเปิดละกอดอาจารย์ภาษาอาหรับของกอดอ่านได้บอกปลายเกี่ยวกับกอดเพื่อจีนะบอกสลายหะดีษเพื่อจีนะบอกสลายกุรอานได้กอดมันสลองกัดสิบเพย์ตับเสียกุรอานจมูกกุรอานให้มันสลองกัดสิบเพย์บอกสลายหะดีษสลายหะดีษที่หลายนี่คือครูธนาเยอะเตรียมการพระองค์พยายามเตรียมการพระองค์พยายามเพราะได้ไปยึดอ่านว่าตามโครงการยึดดังปนังสายได้ปนังปนังเจ้าดังปนัยอิสุตุนะละเจดังกตอนะละเกเจดังที่ไอบอกสายบานខ្ញុំดังតែយ៉ាងដឹងដល់បកបាយប៉ណ្ណឹងខ្ញុំបកស្រាយប៉ណ្ណឹងខ្ញុំផ្សាយប៉ណ្ណឹងជាងនេះយើងនៅបានប៉ះឡាធំទេពីអឡោះសុផាឡហូតអាឡាជាងនេះជាបញ្ហាមួយដែលយើងត្រូវយកចិត្តទុកដាក់ជើងកុំមើលស្រាលការងារដាក់វ៉ា
วิจิเพียสมได้ดาลอ้อประสาของพ่อทะเลาะบ้างเจ้าพระรับน้องกับเพียร์คุรานท่าว่ามันอัศนุเข้าลำมินมันดาอิลลอฮ์มินิท่ามิ้นหน้ามันแน่ได้ยิปเพียสมได้นามวยดาลอ้อเชียงเนี่ยได้ก็ได้ยิปเพียสมได้ดาวะแต่เราอัลลอฮ์สุลติกจะเพียสมได้ได้น้อมคือแต่เราเพลินอ้อที่เพียสมได้ดาลอ้อของพ่อแต่อัลลอฮ์สุลติกคือสัตว์ใส่หุ่นเจ้าปัตตาเนี่ยขันโดยจะไว้ได้ไปเจ้าพระรับเชียงเอาไว้ได้ยังพระเกตริชบักประการนึงประสันว่าสัพเพสเพลคือเราสกิมประสันว่ามันดังเทก็ยังมันอาจก็สลายแต่ตอนนั้นปัญหาได้ยังมันดังบันเทวะสัลลัลลอฮุอะลัยฮิวะซัลลัมมุฮัมมัดวะอะลาอาลีฮิวะซอฮบีฮิอัจมาอีนซุบฮานะกัลลอฮุวะบิฮัมดิกอัชฮะดุอัลลาอิลาฮะอิลลัลลอฮ์อัสตัฆฟิรุกะวะตูบุอิลัยก์